จุดอันเป็นแฟนไทยเลยยืนโฆษณาไทยจอมผู้สานเรื่องไทยสร้างสุดใจเอาคนที่ร้านสำหรับการศึกษาของเราแบบประตูต่างๆนะแล้วเราขายเป็นไปอย่างเราสร้างจนได้ไปโฆษณาแล้วก็ไทยหน่อยเป็นสร้างไทยบางทีบางปีเป็นเรา buôn mấy chục con lư lư ra để mà tăng cường soi được cái đá cho nó xa tiếng ចាសូមគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី21ខែមិនិនាដែលជាថ្ងៃដែលកម្ពុជាដែលជាថ្ងៃដែលប្រច័នរះចំកម្ពុជាប្រាសាទហើយដូចដែលបងប្អូនធ្លាប់ទស្សនានៅប្លុកវីដេអូរបស់នាងខ្ញុំកាលពីឆ្នាំមុននាងខ្ញុំធ្លាប់មកមើលប៉ុន្តែព្រះច័ន្ទព្រះទឹកអត់រះចាជាខ្សែរះទេឥឡូវនេះនាងខ្ញុំមកព្យាយាមមកម្ដងទៀតមកមើលថ្ងៃរះសាជាថ្មីឡើងវិញបងប្អូនអើយនេះថ្ងៃទី21ខែមិនិនាឆ្នាំ2026ឥឡូវយើងដើរឆ្លងផុតចូលមកក្នុងហើយមុននឹងមិញគឺកន្លែងនៃគេឆែកសវត្តសម្រាប់ជនជាតិបរទេសគឺមានការឆែកនៅខាងក្រៅតែសម្រាប់យើងជាប្រជាពលរដ្ឋខ្មែរគឺអត់អីទេហើយយើងចូលបន្តទៀតបងប្អូនពុកម៉ែបងប្អូននេះខ្ញុំវាល្ងឹតតិចអត់មានពីណាគេប្រចាំងឲ្យទេហើយនិយាយទាំងល្ងឹតអូមានគេជួយប្រចាំងដើរមកកូននេះពីមុខដើរពីមុខចាពុកម៉ែបងប្អូនឥឡូវនេះយើងបានដើរចូលមកក្នុងហើយមិញនិយាយទាំងងឹតឥឡូវឃើញមុខឲ្យដោយសារមានភ្លើងពីរគ្រាប់គឺភ្លើងទូរស័ព្ទបងប្អូនគាត់ចាំងឲ្យហើយនឹងកូននេះចាមនុស្សច្រើនណាស់ពុកម៉ែបងប្អូនឥឡូវយើងចូលទៅក្នុងទាំងអស់គ្នានេះមើលខាងក្រោយនេះខ្ញុំក៏សិតតែមនុស្សខាងមុខក៏សិតតែមនុស្សច្រើនមែនតើឥឡូវយើងមកព្យាយាមសារជាថ្មីម្ដងទៀតបន្ទាប់ពីឆ្នាំមុនយើងមកដល់អត់ថ្ងៃអរិះឥឡូវយើងមកម្ដងទៀតចាពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងបានចូលមកដល់ក្នុងហើយបងប្អូនឃើញពីភាពកកស្ទះទេគឺថាច្រើនមែនទែនសម្រាប់បងប្អូនយើងដែលគាត់មកទស្សនាថ្ងៃរះចាំកម្ពុជាប្រាសាទដែលគេហៅថាសមរាត្រីឥឡូវនេះយើងដើរចូលមកដល់ក្នុងណាបងប្អូនតោះយើងដើរទៅមុខទៀតច្រើនណាស់បងប្អូនអើយមកជាបន្តបន្ទាប់យើងទៅក្បែរកន្លែងជាដើរទៅបងប្អូនអើយច្រើនណាស់នេះនោះតាន់រះទេតែឃើញបងប្អូននេះមកទស្សនាច្រើនមែនតើគេទៅមុខទៀតដែរហងឡើងនេះយៀនប៉ះពុកម៉ែបងប្អូនអើយឥឡូវនេះគឺមេឃចាប់ផ្ដើមមានពលឺហើយគឺភ្លឺហើយបងប្អូនប៉ុន្តែយើងនៅរោងចាំថ្ងៃរះទាំងអស់គ្នាឃើញថាបងប្អូនយើងបងប្អូនឃើញអត់នៅពេលដែលមេឃបើកថ្ងៃទៅគឺថាច្រើនកមែនតើនេះខ្ញុំនឹងសូឲ្យមើលទស្សនវិជ្ជាជុំវិញទាំងអស់គ្នាមិនថាជាភ្ញៀវខ្មែរនិងភ្ញៀវបរទេសនេះភ្ញៀវអីគេនេះណែបងប្អូនមើលណែ
ច្រើនខ្លាំងមែនតើអញ្ចឹងកណាម៉ែត្រ8ដែរមិនចាញ់បានអត់ព្រមចាញ់ហ្នឹងតោះធ្វើទាំងអស់គ្នានឹងវាចេះតែវាកមកម៉ាក់វិញលេខអូយពុកម៉ែបងប្អូនអើយឥឡូវនេះចិត្តរះមែនតែនហើយចិត្តរះមែនតែនចាំទស្សនាទាំងអស់គ្នាចិត្តរះហើយពុកម៉ែបងប្អូនអស់គ្នាចិត្តរះហើយនោះឃើញក្រហមមេសង្ឃឹមថាថ្ងៃនេះព្យាយាមគង់បានសម្រេចមើលថតទៅតែឲ្យរៀនជាយកនេះនឹងខ្ពស់អូយស្អាតណាស់លោកអើយស្អាតខ្លាំងណាស់មោទនភាពបានកាត់ជាកូនខ្មែរស្អាតណាស់អង្គើចិត្តតែបងប្អូនចិត្តដល់កពូលហើយខិតមកទៅតិចចឹងផ្អែកចឹងអត់ឈប់ខិតទៅនោះតិចអាចចំអាស្រ័យលើយើងតាំងមានពេលយូរមានពេលច្រើនថ្ងៃដែលប្រាជិញហ្នឹង
ไม่ใช่ลูกเมื่อai một mạng thao ai mời chắc mà ta Sệt đó. Ngôi vị 7 mới này ngôi vị 7 mẹ bật này là hột nhá bắn ta khui miệng Kau ada kamar. Apa? Xa đó phụng mai ông phụ ơi cha phụng mai bông phụ ơi nụ khơi nhót khơi nhé ngày ra trong công phu prasad hay là ní cứ tha ngày ra hai phụng mai ông phụ hay dương tu sna một tập hiệp xem tiệtในขนมนังเคยทำเมียนบองปูเนี่ยชิชราเอินเมานังไอโดยเดี๋ยวนี้ชมบ้านจำเรียบดามวิโตจังหรือยังจำมือทั้งออกเนี่ยไปต่อเตียนบนนังบัดวิโตให้ก็โซมออกคนเราปกไม้บางปนออกเนี่ยได้ตุสนาจมูกนังบล็อกวิโตหรือบ่ยังขยมชูจมูกนี่ขยมเนยบล็อกกราวเตียนก็โดยเฉพาะเพียบเซมเตียนได้ในขยมนังบางห้าจุดในขนมชนะยูทูบบ่นี่ขยมนี่ไอการเป็นแฟนไทยเลยเนี่ยยืนตุสนาจมูกนังไทยจอมผูกสานเองในบางครั้งผูกใจเอาคนที่นั่นสำหรับการทำงานตุสนาผูกต่างๆไปอย่างนั้นหรอน่าจะอยู่ในไทยนะแล้วก็ไทยสระไทยบางประเทศต่างปีเป็นลมบุญไม่จุกวันคลื่นไม่น่าได้มาพูดไปยืนซอยเดินตะกี้น่าจะเป็นสิ่งที่จ้าพวกไม้บงปนออกเนี่ยเคยเต้นในครั้งกล่าวนี้ขยมนี้คือจีทั้งไงแรกจอมกัมพูประสาทอังกอร์วอดแล้วบันแรกปูล้างเตอปูล้างเตอให้ก็ออกคนเหมือนเต้นสำหรับการตามทุสนาจมูกนางวลกวิตโอร์บอนิวขยมยืงนางประดับยศตะเพียบกระโดดเชียปายากะล้อจูนตลอดพวกไม้บงปนทุสนาปตอเตกระโดดเชียเตสเพียบสะอาดจ้าออกคนชราบงปนนู่นยิ่งนี่เหียงตะดัดตะเกียบผู้โดยสารอัดลงงูเยอะคอมเงือบมาดำใบ
បង្ហាញជូនពុកម៉ែបងប្អូនដែលនៅឆ្ងាយអត់បានមកដល់ដើម្បីទស្សនាជាមួយនឹងថ្ងៃរះចំកំពូលប្រាសាទជាមួយនឹងខ្ញុំទាំងអស់គ្នាចាអរគុណច្រើនសម្រាប់ការតាមដានជម្រាបលាជួបជាមួយនឹងខ្ញុំនៅ vlog វីដេអូក្រោយៗទៀតកុំភ្លេចជួយ Subscribe Channel YouTube របស់នាងខ្ញុំដែលមានឈ្មោះថាអេម្ដង Show អរគុណច្រើន